បងបងអឺអា DIA ហើយនិង BC នេះអានេះអីគេ អា Teenage ហើយនិង Classic ហ្នឹងខុសគ្នាមកយើងអត់វាមែន បងអើយលែនអាកន្លះឆ្នាំគេប្រើមិនដូរទឹកមិនកុំឲ្យឆ្លងមេរោគ ជប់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  We don't have like much, like briefly passing up to you guys. បន្ទាប់ពីខ្ញុំបានជួបគេហើយអ្នកនរគ្នាកំហុសដែលធំបំផុតដែលខ្ញុំយល់ខុសខ្លាំងចំពោះ contact lens ណាខ្ញុំគិតថាជាតិទឹកកាន់តែច្រើនណាគឺល្អសម្រាប់ណាគេដែលភ្នែកស្ងួតតែអត់ទេអ្នកនរគ្នាគឺផ្ទុយស្រឡះហ្មងដោយសារតែ contact lens យើងបើសិនជាវាមានជាតិទឹកកាន់តែច្រើនគឺវាឆាប់ហួតហើយនឹងធ្វើឲ្យភ្នែកយើងនឹងចេញទឹកភ្នែកខ្លាំងមែនតើវាទៅបឺតជាតិទឹកនៅលើភ្នែកយើងកាន់តែខ្លាំងណាក៏ប៉ុន្តែបើសិនជា contact lens នឹងមានទឹកតិចគឺវាធ្វើឲ្យ contact lens ហ្នឹងគឺបានយូរហើយ long wearing ហ្នឹងក៏ល្អដែរអញ្ចឹងបើសិនជាណាគេដែលគាត់មានភ្នែកស្ងួតហើយនឹងចង់ពាក់បានយូរអ្នកនរគ្នាអាចជ្រើសយកអា38%នេះបានអាពួកហ្នឹងគឺជាទឹកតែ38ឯងអញ្ចឹងនៅពេលដែលប្រើទៅគឺអ្នកនរគ្នាអាចពាក់បានយូរម៉ោងជាងអាពួកដែលជាទឹកខ្ពស់ណាហើយណាគេដែលគាត់ប្រើ lens ភ្នែកដែលមាន6ខែឬក៏មួយឆ្នាំអីចឹងណាគួរតែដូរទឹករៀងរាល់ពេលអ្នកនរគ្នាពាក់ឬក៏បើសិនជាអ្នកនរគ្នាទុកចោលគួរផ្លាស់ប្ដូរមួយខែម្ដងឬក៏ពី3អាទិត្យអីហ្នឹងដូរទឹកហ្នឹងម្ដងទៅដើម្បីសុវត្ថិភាពកុំឲ្យវាឆ្លងមេរោគណាតែចំពោះខ្ញុំផ្ទាល់ខ្ញុំចូលចិត្តអាប្រើម្ដងហើយបោះចោលប្រើម្ដងបោះចោលគឺវាស្រួលខ្លាំងហើយមកប្រអប់មាន5គូចឹងចំពោះព័ត៌មានផ្សេងៗទៀតអ្នកនរគ្នាអាច chat ចូលទៅក្នុង page ចឹងវីដេអូមួយហ្នឹងគឺមានតែប៉ុណ្្នឹងឯង bye bye.